Cambodian Idol Junior សូមបន្តជាមួយក្មេងស្រីវ័យ11ឆ្នាំមួយរូបមកពីខេត្តព្រៃវែងនេះនាំកូនមកចាសអូចាសសាលធំប៉ាកែដាក់ឈ្មោះកូននោះសំប៉ូលីដាចាសតាំងចិត្តថាត្រូវតែយកចេះពីគណៈកម្មការទាំង3រូបនិងយកសម្បត្តិមាសពីគណៈកម្មការស្គាល់ឈ្មោះក៏ដូចជាអាយុបានទេចាចាអរគុណខ្ញុំឈ្មោះសំប៉ូលីដាអឺហ៎សរសអមហ៎ចាសំប៉ូលីដាចាអូអាយុប៉ុន្មានទេដាឈ្មោះគ្នាហ្មងបងអសរក៏ដូចគ្នាដែរបាទអាយុ11ឆ្នាំបាទអូខេសំប៉ូលីដាមានដឹងឈ្មោះខ្លួនឯងដូចឈ្មោះអ្នកចម្រៀងរៀមច្បងកាលពីមុនអត់ដឹងអត់ដឹងហ្នឹងហើយដឹងដែរក៏អ្នកកំ្លែងក៏អ្នកកំ្លែងក៏អ្នកចម្រៀងដែរនឹងឯងជំនាញយេទៀតណាអូគេដឹងគេដឹងគេចាំទៀតណាចាំចាំគាត់ត្រូវឯងខ្ញុំមិនដ ਾਇ ឃើញគាត់តែម៉ាក់ប្រាប់ម៉ាក់ប៉ាគាត់ប្រាប់អញ្ចឹងហេតុនេះបានម៉ាក់ប៉ាដាក់ឈ្មោះដូចមីងអ្នកជំនាញមានសួរប៉ាអត់គាត់ក៏ប្រាប់ថាចែកកាលហ្នឹងអឺខ្ញុំកើតហើយពេលគាត់ដាក់ឈ្មោះខ្ញុំគាត់ថារត់ដាក់តាសំលីដាតែប៉ុណ្្នឹងតែពេលនេះគាត់និយាយថាអឺសំប៉ូលីដាគាត់ថានិយាយលេងហ្នឹងណាពូហើយដល់ពេលនេះលោកតាមេភូមិក៏ដើរមកគាត់លឺអញ្ចឹងទៅគាត់ទៅដាក់ឈ្មោះហ្នឹងទៅអូអញ្ចឹងមានន័យថាឈ្មោះហ្នឹងឈ្មោះប៉ានិយាយលេងទេចាអូហើយដល់ពេលលោកតាមេភូមិលឺចាដាក់បដោយទៅចាចៃដនតែមានន័យឈ្មោះដូចរៀមច្បងជំនាន់មុនអញ្ចឹងសង្ឃឹមថាសំប៉ូលីដាជំនាន់ក្រោយនេះធ្វើឲ្យលោកដូចសំប៉ូលីបងសំប៉ូលីដាជំនាន់មុនណាបាទថ្ងៃនេះបកស្រាយបាត់ឲ្យដែរភ្នំនាងកងរៃអូខេខ្លួនណាលីដាចាអូខេបើថារួចរាល់ហើយយើងអាចចាប់ផ្ដើមបានស្មងភាកដីប្រ
ហើយមិនឃើញពុកពូនឹងស្វាយក៏អីមើលមើលលេបទឹកមកស្គូតពុកកាពុកកាគេបងយាយគេចូលទួគេដល់ពេលគេឆ្លក់ទឹកមាត់ទៅគេញឹមតិចគេនឹកឲ្យដល់គ្រូឲ្យគេចូលទួវិញគេចូលទួវិញអូខេសម្រាប់លីដាមីងសង្កេតឃើញថាថ្ងៃនេះក្មួយបកស្រាយបានល្អមែនតើហើយក្មួយអាយុទៅតែ11ឆ្នាំទេប៉ុន្តែក្មួយមានដងសិល្បៈម៉ាក់ម៉ាក់ខ្ញុំប៉ាខ្ញុំគាត់អ្នកភ្លេងការហើយគាត់ចេះលេងលខោនដែរតែឥឡូវគាត់បិទលខោនហ្នឹងហើយគាត់ថាអត់អ្នកលេងហើយចូលលីដាមិនប្រមជួយលេងម៉ាក់ប៉ាបងប្អូនអីយោនៅទូចពេកអញ្ចឹងបានមានឆ្ងល់ហើយគាត់បិទអស់2ឆ្នាំហើយអូឈ្មោះឲ្យដែរលខោនឈ្មោះឲ្យដែរវងសរិនវងសរិនវងសរិនណូអូតែគាត់ថាបើខ្ញុំធំបន្តិចគាត់បកកើតថ្មីឡើងមកវិញហើយបើខ្ញុំអត់ជាប់អាកម្មវិធីហ្នឹងបើជាប់អាកម្មវិធីហ្នឹងអាកម្មវិធីហ្នឹងអាកម្មវិធីហ្នឹងអូខេគាត់ឲ្យមានគាត់និយាយទៀតអត់អាកម្មវិធីហ្នឹងជាងសុបួរបញ្ជាក់ថាគណៈកម្មការណាឲ្យជាប់ក្នុងអាកម្មវិធីហ្នឹងមានអត់មកនិយាយចឹងអត់យាយទៅគណៈកម្មការប៉ានិយាយថាមិនម៉ាក់និយាយថាមិនបន្តទៀតមើលបើសិនជាអត់ជាប់គាត់ក៏គាត់ថាបើអត់ជាប់ឲ្យលេងលខោនឲ្យច្រៀងភ្លេងការអូលេងលខោនឲ្យច្រៀងភ្លេងការអត់ជាប់ទេគេ Came in Idol Junior អញ្ចឹងហ៎មែនអាកម្មវិធីហ្នឹងគាត់បន្តពេកទៅនឹងនិយាយថាមិនបាទអរគុណលីដាបត់ជំនាញមកបត់ដែលក្មួយយកមកច្រៀងថ្ងៃនេះចាត់ទុកថាជាបត់មួយដែលខ្លាំងបត់នេះគឺប្រើប្រាស់អារម្មណ៍តិចនេះនៃការច្រៀងតើតាធ្វើបានល្អទើបអាចធ្វើឲ្យបត់នេះចេញជាលទ្ធផលមួយព្រោះចាតាលីដាធ្វើបានល្អសម្រាប់ថ្ងៃនេះចាគេខ្វះខាតមានសម្រាប់បត់ជំនាញមួយបត់នេះមិនមែនអត់មានសោះតែមានតិចមែនតើហូតដល់ពូអត់ដឹងថាចាប់ថាម៉េចអរគុណលីដាជាទូទៅក្មួយច្រៀងបានល្អព្រោះទឹកដមនៅសំឡេងទេពកសលរបស់ក្មួយដងពីធម្មជាតិមកគឺល្អអំណោយផលល្អចាប៉ុន្តែអំណោយផលដែលវាមិនល្អហ្នឹងពូនិយាយពីអវិជ្ជមានអញ្ចឹងគឺក្មួយអត់តន់ចេះប្រើអណ្ដាតនៅអសសអត់តន់ច្បាស់ហើយឲ្យតែអសសអត់តន់ច្បាស់ហើយអញ្ចឹងក្មួយទៅរៀនចំណុចកន្លែងហ្នឹងណារៀនឲ្យបានកាន់តែល្អណាតាតាបាទបាទកុំសឹកសឹកស្នែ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 បើអត់ចង់អណ្ដាតជាងទៅចង់អណ្ដាតអត់ច្បាស់អញ្ចឹងក្មួយទៅរៀនឲ្យច្បាស់ស្នែស្នែទទួលយកអត់ចាគិតទៀតកត់ទៀតអរគុណក្មួយអរគុណនឹងអាចជួនពរជោគជ័យចាអូខេគុណពូបាទអរគុណឥឡូវនេះដល់ពេលដែលក្មួយចង់ដឹងពីលទ្ធផលហើយសំពូលីដាចា Yes គុណពូ Yes អរគុណពូកត់ខំបន្ថែមទៀតណោះកត់បន្ថែមទៀតកាន់តែល្អជាងនេះទឹកដមសម្លេងមានល្អហើយចាThank you.
ាប់មីង Yes គុនមីងអរគុណដែលបានមកជួយចាថ្ងៃនេះខ្ញុំសប្បាយចិត្តខ្លាំងណាស់ព្រោះបានសម្បត្តិមាសពីគណៈកម្មការទាំង3រូបខ្ញុំនឹងយកសម្បត្តិមាសនេះទៅបង្អួតបងប្អូនរបស់ខ្ញុំនិងមិត្តភ័ក្តិរបស់ខ្ញុំហើយខ្ញុំនឹងតស៊ូទៅវគ្គបន្តទៀត Embodian Idol Junior